សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីថ្ងៃនេះសូមលើកយកតិចនិចតកញ្ចក់ចែកដែលខ្លួនឯងចំណាយលុយតិចមិនចាំបាច់ទៅសាឡនដោយក្នុងនោះអ្នកទាំងអស់គ្នាគ្រាន់តែមានឧបករណ៍មួយចំនួនដូចជាកញ្ចក់ចែកសម្រាប់តអាចទិញតាមផ្សារនានាកាវបិទកញ្ចក់មកអ្វីក៏បានកន្ត្រៃកាត់កញ្ចក់និងកន្ត្រៃកាត់សាច់ប្រដាប់ជូតកញ្ចក់មួយឈុតតូចសម្លេងជូតអនាម័យទឹកលាងកញ្ចក់និងថ្នាំកញ្ចក់មកអ្វីក៏បានតាមអ្នកទាំងអស់គ្នាចូលចិត្តដោយដំបូងឡើយនៃការតកញ្ចក់ចែកអ្នកទាំងអស់គ្នាត្រូវធ្វើការសម្អាតកញ្ចក់និងកាត់កញ្ចក់ធម្មជាតិចេញឲ្យអស់សិនដើម្បីងាយស្រួលក្នុងការតបន្ទាប់មកអ្នកទាំងអស់គ្នាត្រូវកញ្ចក់ចែកឲ្យត្រូវនឹងម្រាមដៃរួចរាល់គ្រប់ម្រាមហើយអ្នកទាំងអស់គ្នាយកកាវមកបិទឲ្យជាប់ត្រូវបិទដោយប្រុងប្រយ័ត្នព្រោះកាវស្អិតខ្លាចជាប់ដៃពិបាកសម្អាតបន្ទាប់មកកាត់កញ្ចក់ចែកដែលបានបិទរួចតាមចំណងចំណូលចិត្តរបស់យើងហើយធ្វើការឈូសកញ្ចក់នេះមួយនេះមួយឲ្យបានស្អាតរួចរាល់គ្រប់ម្រាមហើយចុងក្រោយអ្នកទាំងអស់គ្នាគ្រាន់តែលាបតាមកញ្ចក់ពណ៌អ្វីក៏បានដែលអ្នកទាំងអស់គ្នាចូលចិត្តហើយទុករយៈពេលមួយនាទីឲ្យកញ្ចក់ស្ងួតអ្នកទាំងអស់គ្នានឹងទទួលបានកញ្ចក់ដៃវែងសាឡុនគួរជាទីស្រឡាញ់ចាសសម្រាប់វីដេអូនៅពេលនេះក៏ដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនាបាយបាយជួបគ្នានៅវីដេអូក្រោយទៀត